ឹងហើយប៉ិនដូចអត់ផ្លាល្អនៅទំផ្លាចងដីបាបាទបាទទំបាទំបាបាទបាទបាទប៉ិនគាត់បើទៅនឹងក្រនហើយជួយកដាល់ឆ្នាំពីឆ្នាំឯទៀតផ្លាកដាល់យ៉ាងម៉េចនេះបាបានខាងខាងនៅអានឹងនៅអានោះនៅស្ដាលបាទបាទបាទដាក់យ៉ាងម៉េចមានកពើអត់មានអត់មានមានបាអស់ទៅហុយបាអស់ហុយបាបាទបាទឲ្យមោតាមុំសងដូបាទហើយមកជាតិវាតចិត្តហើយវានេះតចិត្តនៅជាដើរនៅវានឹងជាដើរបាទវានឹងឲ្យគេត្រូវការបាត់ទ្វាអីបាត់ទ្វាគូចូលចូលបាទបាទអញ្ចឹងយើងធ្វើបាបគូវិញហ៎ទុកឲ្យអ្នកដងដងឲ្យគូផាក់ចូលវាចូលចូលល្អទៅចូលប្រើលេខកាលនឹងធ្វើម៉េចចង់អោខ្ញុំមកលីចប់មកជីកឯកដែរសុំជួយទៅសហុយមកបានហុយមកអត់ទាន់ដឹងទេសហុយតែតាមលទ្ធភាពយើងកាត់ណាមកទៅលោកនេះនេះពីមុខមកពីស្គៀងកដាក់បាក់ទៅមកទៅគុំទៅទៅមកដល់ហើយអរហើយចាំតែនេះគឺគឺពោលថាវិញ្ញាណតាទាំងអស់មកជួបគ្នាតាយកបាយខ្លះតាយកជាពុនអីខ្លះតាហើយជុំសអីខ្លះអានោះនិយាយគ្នាខ្លះតាមានវិធានមួយទៅជាសាស្ត្រសិលជាអ្នកយងមកឃើញហើយណាជុំបានចូលយើងជុំកាចាប់ដើមធ្វើល្បងនឹងខ្ញុំក៏បានចូលនោះដែរហើយនឹងខ្ញុំស្មានថាហៅខ្ញុំមកឲ្យទទួលជាទុកចុកអធិរួយធ្វើព្រាស្វាសៀថាកណ្ដាលសៀនឹងមានសាច់ច្រើនពេកខ្ញុំនឹងយកចោលមកតែចឹងយកចោលមកហ៎មិនទុកចាចាំមកជួយតាបានសក្តានុពលឲ្យឯងធ្វើវាជាដើបាទខ្ញុំជាជនភូមិខ្ញុំមានក្រហើយស្លាស្តាបាក់ជ្រាក់បាទអានឹងឲ្យខ្ញុំយកចោលមកអានេះអត់មានជួយថាការថាការបាទអស់ប្រហែលដែរប្រព័ន្ធនេះនឹងក៏ជាប្រព័ន្ធអីនឹងជាសោទាំងអស់ហ្នឹងតែនេះលោកទៀនអានេះទៅយាយឲ្យបាក់រោខាងឆេងនឹងជាគេវាយគេវាយមកពីទីណាបាក់គេវាយឯងបាក់ព័ន្ធហ្នឹងបានរួចបាត់ត្រានឹងបាទបាទបាក់ព័ន្ធមកព័ន្ធមកទៅហើយគិតយ៉ាងម៉េចបាក់គេលេខប្រព័ន្ធចេញមកនេះដៃច្រើនហ៎ដៃច្រើនដល់ច្រើនអត់ហើយហើយកាត់ធ្វើមកទីដៃហើយគេមកយកព័ន្ធបាទមកនិយាយច្បាស់រោទៅឲ្យបានបានខ្ញុំហ្នឹងហើយពួកកន្លែងនេះគឺអាងទឹកកន្លែងអាងទឹកដល់ទឹកលេខបូនយើងបានទឹកប្រាស់ហ្នឹងចូលទៅបាទខែប្រាំងអស់ទឹកយើងប្រើទឹកហ្នឹងបាទគូមកតាក់តងនឹងស្រាប់មួយនៅកន្លែងហ្នឹងហើយគឺវងខាតាទីភូមិវត្តវិញមកភូមិបាទរំរៃប្រាប់រំរៃផងគូនឹងរំរៃទៀតត្រូវប្រហែលជា5ភូមិ5ភូមិហើយឥឡូវនឹងយើងស្ដារស្រះនឹងមកលដាមេពលយឺតយកចុះផាទៀតធៀលធៀលជាដាក់ចុះ
ធ្វើទៅពីបានហើយដាក់ខ្សែពួរចុះទៅហ៎គាត់ព្រួយតាមទៅតាមយើងយកស្មូនរហូតហើយមកទៅមកវិញតាមមកកំតុកចាស់ហើយគេដល់អត់ទៅលោកទៀនអូកន្លែងលោកទៀនអាចជួយបានហ៎ពីអាចមិនបានដឹងថាខ្ញុំអាចជួយបានលោកទៀនគាត់ជួយគេដល់តែច្រើនណែបើគាត់ជួយអ្នកអត់ទេបានអត់ជួយហើយអើអើអើគេទៅយូរតាមលោកដូចស្គាល់ផែនថានឹងសបោយទេអើតកណាលោកយើងជួទៅមានបាយស្មោះអត់គេចាប់ទៅហើយទេដើម្បីអត់ចាប់ហ្នឹងប៉ិនចាប់ឲ្យភៀមរត់នេះទៅចាប់តោះយើងទៅគឺជាសំខាន់ណាសម្រាប់ជីវិតរបស់លោកកណ្ដាលមានទឹកមានជីវិតអានេះជារឿងមួយប៉ុន្តែរឿងខ្ញុំតែជាចិត្តទុកដាក់ក្នុងចម្រត់តែតទៅទឹកហ្នឹងមកបាយទឹកស្រះទឹកដូនទឹកជួយដាក់ពីពីទៅក៏ណាទៅយកដល់យើងដូចនេះត្រូវមើលស្រះយើងហ្នឹងតើខ្វះខាតអីខ្លះត្រូវការខ្ញុំអីខ្លះបាត់ខ្ញុំមែនបើជួយអង្គការបានការរបស់យើង 100% ណាអត់ទេណាហើយយើងអង្គការខ្លួនឯងនៅសល់ប្រមាណតែយើងមិនអាចធ្វើបានពឹងខ្ញុំសន្យានឹងជួយឲ្យបានសម្រេចបាត់ឲ្យខ្ញុំធ្វើទាំងអស់ខ្ញុំអត់ធ្វើទេណាពួកខ្ញុំអត់មានជួយហើយចិត្តខ្ញុំមានលុយខ្ញុំអត់ជួយដែរខ្ញុំមិនយកចិត្តមនុស្សជឿហើយគេថាកោបចង់លោបានលុយណាច្រើនមែនមានលុយណាច្រើនមែនអត់ទេតែខ្ញុំបដិញ្ញាចិត្តវាស្មានអីធំជាងផ្សេងលុយគេមិនយ៉ាងនេះថាខ្ញុំសងការប្រាក់គេមែនប៉ុន្តែខ្ញុំសប្បាយចិត្តថាជាបរិបទកំពុងតែសប្បាយចិត្តមានទឹកប្រាក់មានទឹកធ្វើស្រែចម្ការមានទឹកដាំដំណាំមានទឹកផឹកមិនដឹងតាមរយៈមនុស្សគោគឺមានទឹកផឹកបញ្ញាមួយលោកយឹមយីចន្ទុកទី2តំណាងគណៈបកសម្បុកគុំសង្គមប្រជាធិបតេយ្យតាមានបញ្ហាលើមាត់លោកធំហ្នឹងដាស់ឯងមកឯងទេក៏ដាស់ដែរឥឡូវឆ្លើយមកខ្ញុំវិញតើយើងបញ្ញាចិត្តតែគិតយ៉ាងម៉េចអីយ៉ាងម៉េចណាលោកនេះផងបើមិនយើមិនឆោមុខយើងដល់ហើយលុយបាត់អាណត្តិទៅជួបម្ដងទៀតតែផកមកត្រដោមកត្រដោធ្វើវាខ្ពស់ម្ដងណាយ៉ាងណាទេបាទលោកប្រធានមកធ្វើអរមកអរគុណហេលោកនេះខ្ញុំមានសមត្ថភាពពេញលេងតោះបើនិយាយមើលចាអឺជាប្រធានសមាគមគ្រប់លោកប្រធានអតារថាលោកគៀនមកចូលរួមក្នុងកម្មវិធីឆ្លងកាត់ចន្ទេការធ្វើនេះគឺក៏ដល់តាមប្រមាណដែរលោកគៀនគឺរបរនឹងអស់ចំនួនប៉ុណ្ណា16យុគតើអានោះដែលកម្មវិធីបរិយរដ្ឋចូលរួមប៉ុន្តែនៅខ្វះដែលកម្មការឯកសារនៅពេលខ្លះនៅត្រឹមតែ10ប្រហែល50ម៉ែត្រទៀតហើយជំនួសឲ្យវាហើយនឹងរបរអនុគ្រាវាពេញហើយធ្វើដែលដាល់ចូលមកប្រាស់
ចាំជារដ្ឋគាត់រៀបចំមកជាគឺទៀតបន្តតាមលទ្ធភាពដល់បានប៉ុណ្ណាចាំពេលនេះលោកធិបមកខ្ញុំបានមកចូលរួមចាំសុំជួយជារដ្ឋឲ្យលោកធិបជួយធ្វើអារឿងនេះបើហើយតាមពីលោកធិបបានប៉ុណ្ណានេះជារបស់លោកធិបខ្ញុំការសុំខ្ញុំបានជាជួយចង់បានច្រើនបន្តលោកធិបឲ្យប៉ុណ្ណាយកប៉ុណ្ណាទៅអាយយកប៉ណ្ដឹងយកធ្វើអីហើយធ្វើអាចសម្រេចបានទេបានបានត្រូវការប្រមាណ1000ឬ2000តាមតាននោះថាទៅ2000 2000អើបើ2000ឲ្យ2000ឥឡូវសម្រេចទេណាបាទចាំចាស់ដៃមួយបានហើយបន្ត2000ឲ្យតោះបានសម្រេចបានឲ្យបាទបាទយកទៅហេបានទេពីអូអត់ចាប់ខាងនេះអត់ទៅយកតែជួយហើយជួយ2000 2000 2000 5 2000 5 2000ចាំការប្រព័ន្ធហើយ2000ខ្ញុំចាំឲ្យជាប្រត់ទន្ទឹងខ្ញុំត្រូវតែប្រខំចិត្តទទួល2000លើកយល់ទៅបើសិនជាមិនខ្ញុំមកបើខ្ញុំអត់ផ្ដោតចម្លើយជីវិតនៅទន្ទឹងយ៉ាប់មែនហ្មងបើគិតគូអីឲ្យស្រួលពួរដើម្បីឲ្យលោកប្រធានជួយឥឡូវខ្ញុំចង់ឲ្យយើងយ៉ាប់ឯងពីព្រោះរាល់ថ្ងៃយើងយ៉ាប់រួចហើយមិនយ៉ាប់ទេឥឡូវស្ដារស្រះបកពន់ធ្វើកន្លងបកពន់ខ្ញុំមកឲ្យឃើញភ្នឹងហើយពីបរត់ប្រើប្រាស់ស្រះនេះបានអានឹងបានខ្ញុំឲ្យលើយីនេះហើយយីនេះហើយតែបោកឃើញតែដបស្រះកតិនស្រះសអញខៃនេះចាំហ្មងមិនយកប្រមតាមទេយ៉ាប់ចាស់ដៃមួយអរគុណលោកជំទាវសាស្ត្រាចារ្យជួយបណ្ដាដៃដៃប្រធានចៅជំទាវអស់ទាំងអស់គ្នាមកកន្លែងមែនអោលឹងនេះធ្វើបងជួយយកនឹងមកធ្វើដៃស្រាជួយតាហើយពេលជឿគាត់មូលទៀតឃើញដៃស្រាអស់ឃើញដៃជួយអស់ឃើញដៃជួយបានគាត់ចេះលុយគាត់ទៅអាលេខ1លុយ1លេខ1ចាត់ដៃចាត់ដៃខ្លះហើយបណ្ដាដៃនឹងបាច់ចាំព្រមធ្វើផ្លូវជួយអាយលេខ1លេខ1ចាំតាសូមអរគុណទៀតណានៅនៅក្រោយខ្ញុំបោះឆ្នោតជួលលោកនេះខ្ញុំធ្វើតទៀតណាយាយយ៉ាប់បានល្អយាយយ៉ាប់បានល្អណាមិនទៅវិញចិត្តទេសំរាយចិត្តមិនចឹងណាអូបាយចិត្តទេបាយចិត្តបាយចិត្តទេអូខេអរគុណបាទចឹងចប់រឿងមួយណាជួយនេះសំរាយចិត្តណាបានទឹកស្រះនេះអាល្អមិនទៅនាងសុបាយចិត្តទេចាចាសុបាយចិត្តអើយណាបានជួយជាបានជួយទឹកស្អាតបានស្រួលហើយព្រះទាំងត្បៃគោទាំងមនុស្សលោកបាទមិនអមជាក់ដូចទឹកទៅទីណាកន្លែងណាសូមទេវតាជួយតាមថាសាអង្គឲ្យបានសេចក្តីសុខអាយុ100ជាងសាធុសាធុដើម្បីបង្ហើបជាបន្តទៅទៀតណាចាចាទីទៅនឹងអរគុណពលឺរស្មីឲ្យច្បាស់ទេបាទអរគុណមិនលុយយាយសុខចិត្តទេសុខឲ្យបងបងលោកព្រានបងឲ្យឆ្ងាញ់បងឲ្យចូលរួមចំណាយជាប៉ុនទៅតាមជំនួយពុទ្ធបរិស័ទតាមនេះទៅពេញតាមប្រកាសប្រកាសជាខែកសាន្តបងតំប្រាំប្រាល់ពុទ្ធទេវតានិងជួបខកបាទៅវិទ្យុទេវតាសត្វទេវតា
តជាបាទហើយគ្រប់ជាន់ដាក់ចូលជួយទៅតាមការតាមរយៈមូលសហបានជួយទៅតាមការតារៃជាមូលប្រសាយទៅអាហើយបានបង្កើតទៅតាមបំផនូវបទជ័យទាំងឡាយគួរប្រការអាយុបណ្ណៈសង្ឃៈផលៈហើយជំនះនៅឧបសគ្គគ្រប់បែបយ៉ាងបានសំប្រកបដោយសម្បងដើម្បីអានតាមឡើយក៏អត់មោទនីបាទបាទលោកអាចារ្យបានសុំមកចំណងតដល់យោគទៀតនៅខាងក្រុមភ័យវិទ្យាសាស្ត្របាទសម្រាប់ប្រត្រងនៅក្នុងចាំវិទ្យាបណ្ឌិតក៏សូមជួយមករាប់បាទឲ្យបានគ្រប់គ្រប់គ្នាណាបាទកុមារាកុមារីយុវជនយុវតីរហូតបាទលោកតាលោកយាយនឹងក៏បានរាល់ព័ត៌មានដែរណែនមួយ